Đây nè mời đây. À, đây chị Tùng Anh mời nhà cô Tùng Long đây cái chân công tơ. Đây là Yeah.
for one. ចឹងចេញមកប្រុសតាមគេឈប់ឲ្យចេញគេឈប់ឲ្យចេញហើយប្រាំឲ្យចេញតាមស្រួលតែឡើយគេឈប់ឲ្យចេញនេះបងឡើងទៅដល់ឡានដាក់ស្មួតបាននេះបងឯងនេះតាមមិញហ្នឹង I'm
ឲ្យខ្ញុំជាតើតនៅវាលព្រៃមួយម៉ែមនាងចង់ឲ្យខ្ញុំជាតើតនៅវាលព្រៃមួយចុះអ្នកណាជាឯងរួចមិនគួរជាជុំមេដល់ណាម្លឹងជឿណាណាមនាងណាមិនគួរចិត្តគ្នាម្លឹងណាម្លឹងអត់អត់ជួយជុំនេះនេះមួយថាបានមកយើងចូលបានខ្ញុំឡើងឈប់ខ្ញុំអត់ស៊ូជើងនោះมันคู่มันSoria
ប្រឹងថ្មិចលិចចោលទ្វីបលោករូបខ្ញុំទុកសោកយករឿងស្នេហា